បាទសួស្តីបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ហើយនិង Facebook ទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំមានការចែករំលែកមួយទាក់ទងជាមួយនឹងក្មេងដែលគាត់រៀនភាសាអង់គ្លេសគាត់រៀនអត់ចេះណាគឺដោយសារតែគាត់អត់ចេះអានបាទអញ្ចឹងសូមសាកល្បងថាកុំតាន់បោះបង់គាត់ចោលសូមសាកល្បងបញ្ជូនគាត់មកខ្ញុំសិនណាព្រោះឲ្យខ្ញុំមានជំនាញច្បាស់ក្នុងការបរៀនឲ្យក្មេងចេះអានភាសាអង់គ្លេសបាទអញ្ចឹងនៅពេលដែលគាត់ចេះអានគាត់អាចនឹងមានឱកាសឆាប់ចូលជំនាញផ្សេងទៀតដូចជាការស្ដាប់ជាការនិយាយវេយ្យាករណ៍អីផ្សេងផ្សេងបាទប៉ុន្តែគាត់មានបញ្ហាមួយគឺគាត់អានអត់ចេញហើយភាគច្រើនគឺអត់សូវមានគេបរៀនអានទេបាទអត់សូវមានគេបរៀនអានណាតាន់បោះបង់ហើយឲ្យគាត់មកសាកល្បងមួយខ្ញុំសិនបាទអញ្ចឹងអរគុណច្រើនដែលសូមជួយចែករំលែកវីដេអូនេះផងបាទអរគុណ